ចឹងលោកគ្រូយកបាល់ជាប់ទៅយូរមិនមានសម្ភារៈទាំងអស់នេះយកមកធ្វើអីលោកអូបាល់ហើយនឹងទៅយូរទៅព្រមទាំងសម្ភារៈទាំងអស់ហ្នឹងគឺថាយកមកដើម្បីធ្វើពិសោធន៍មួយបង្ហាញពីការបញ្ជូនសម្ពាធនៅក្នុងអង្គធិរាវចឹងចឹងលោកគ្រូយ៉ាងមិនចោះបាល់បោះបោះមកហោទេអូអានេះធម្មតាគេទេការចោះបាល់បោះបោះនេះដើម្បីឲ្យរបបងាយសង្កេតមើលរបាញ់ទឹកដែលចេញពីសង្កេតរបាញ់ទឹកហ្នឹងពីព្រោះសម្ពាធយើងមិនអាចមើលឃើញនឹងភ្នែកទទេបានទេណាដូច្នេះនៅក្នុងអង្គធិរាវមួយដូចថាទឹកមកធុំមួយសម្ពាធវាកើនឹងមើលទៅធូនយើងមិនអាចដឹងបានទេជួរហ្នឹងមិនយើងចោះតែ2-3កន្លោះបានទេអានេះយើងចង់បញ្ជាក់ថាអង្គធិរាវពេលដែលវាកើនឹងសម្ពាធបានស្គាល់ថាកំណើនសម្ពាធនេះវាបញ្ជូនទៅគ្រប់ទិសទីគ្រប់ទិសតែបានគ្រប់ទិសទីបាទដូច្នេះហើយមកយើងចោះអារុនម្ដងតែម្ដងអង្គច្រើនគ្រប់កន្លែងស្អាតពីលើក៏មានអាចជំទៀងក៏មានអាពីក្រោមក៏ក៏មានបាទបាទមើលយើងមើលអារុនមានទូទូនេះដែរចោះទាំងអស់ខាងក្រោមនេះក៏មានចាហ្នឹងមិនបាច់ចាំកន្លែងស្មើគ្នាទេមិនបាច់ស្មើគ្នាទេឲ្យតែថានៅលើផ្ទៃនៅលើផ្ទៃបាក់ហ្នឹងម្ដងពីព្រោះអង្គធិរាវកាលណាវាតែងតែបង្កើតសម្ពាធមួយទៅលើវត្ថុដែលផ្ទុកវាបាទវត្ថុនិយាយរួមថាឲ្យតែប៉ះមួយវាវាបង្កើតជាសម្ពាធបាទបង្កើតជាសម្ពាធបាទដូចជាលើញឺមើលនៅក្នុងនេះដូចនេះសម្ពាធអង្គធិរាវវាប៉ះនៅលើផ្ទៃគៀនហើយបាទក្រមឯងបាទបាទហ្នឹងអាខាងលើនេះអត់ប៉ះជាមួយលើអត់ប៉ះបាទដូចនេះសម្ពាធកើតមាននៅលើអ្វីដែលប៉ះវាកើតមាននៅលើកន្លែងនេះបាទបាទបាទប៉ុន្តែវាខុសពីនេះអានេះកាលណាយើងចាក់ទឹកពេញមកអាខាងផ្ទៃលើនេះក៏ប៉ះដែរប៉ះដែរបាទអញ្ចឹងហើយដល់ពេលទឹកពេញលើនឹងយើងសង្កេតឃើញវាមានទឹកចេញតាមទឹកចេញតាមកន្លោះបាទចេញតាមរុនហើយគេចង់បានថាពេលដែលគេបង្កើនសម្ពាធគេចង់បានបង្កើនសម្ពាធនៅក្នុងបាឡុងនេះចង់បង្កើនសម្ពាធចង់បាទយ៉ាងម៉េចចង់បង្កើនសម្ពាធទឹកនៅក្នុងបាឡុងនេះដូច្នេះគេត្រូវមានធុំទឹកនេះមួយគេភ្ជាប់វាយីមកណាដល់គេភ្ជាប់យ៉ាងមកហើយគេចាក់ទឹកនៅក្នុងធុំនេះណាហើយទឹកហ្នឹងបានហូរចូលតាមទយូនេះមកចូលមកក្នុងបាល់បាឡុងនេះណាចូលបាទដូច្នេះបានស្គាល់ថាទឹកនៅក្នុងធុំនេះហើយនឹងទឹកនៅក្នុងបាឡុងនេះជាទឹកដែលមានមជ្ឈដ្ឋានតែមួយណាមានមជ្ឈដ្ឋានតែមួយទេដូច្នេះបើគេចង់ឲ្យសម្ពាធនៅក្នុងនេះកើនយើងលើកបាឡុងនេះឲ្យអូលើកធុងទឹកនេះឲ្យខ្ពស់ពីមកយើងឃើញថាទីសាឡានេះនៅលើនេះនៅលើបាទបើបើធៀបមកខាងក្រោមនេះបានស្គាល់ថាជំរឿនវាកើនកើនយើងសិក្សាមេរៀនលើកមុនយើងដឹងហើយថាជំរឿនសម្ពាធនៃអង្គធិរាវកើនទៅតាមជំរឿនបាទដូច្នេះបើយើងចង់ឲ្យសម្ពាធបន្ថយយើងដាក់នេះទៀតដែលយើងចង់ឲ្យសម្ពាធកើនយើងលើកធុងនេះឲ្យបាទចូលមកយើងចង់ឲ្យវាស្មើគ្នាវិញសម្ពាធស្មើហើយពេលដែលយើងលើកធុងឲ្យខ្ពស់មកស្គាល់ថាយើងបង្កើនសំសម្ពាធទឹកហើយពេលនោះយើងសង្កេតឃើញថារបាញ់ទឹកដែលចេញតាមនេះគឺមានសន្ទុះប្រែប្រួលទៅតាមសំសម្ពាធបើសម្ពាធកាន់តែខ្លាំងសន្ទុះនៃរបាញ់ទឹកនេះក៏ខ្លាំងដែរហើយយើងសង្កេតមើលតើវាបាញ់កើនតាមខាងក្រោមអាលើកើនអត់បាទយើងនឹងធ្វើចេញទៅប្រសោតខាងក្រៅណាជាវាងប្រឡាក់នៅក្នុងកន្ទប់យើងបាទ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 ហើយលើយើងចាប់ផ្ដើមរៀបចំធ្វើការប្រសោតណាបាទបាទដូច្នេះយើងភ្ជាប់មូលប្រសិនទៅបាទភ្ជាប់ធុងលើនេះទៅនឹងបាឡុងខាងក្រោមណាដោយទយូនេះ
តមកយើងចាក់ទឹកចូលចាក់លឿនចាក់លឿនបាទបាទបាទគូជួយមកខាងនេះគូកាន់អានេះសិនមកដូច្នេះមុនដំបូងគូបលែងអានោះតិចតិចបើលើកលើកអានោះផត់មកលើកផត់លើបាទបាទលើកផត់មកបលែងបលែងវាយូរលើបលែងលើយូរលើបាទណាយើងមើលថាពេលនេះយើងឃើញថាសម្ពាធនៅក្នុងអង្គធារៀងបានមានទឹកដៅគ្រប់ទឹកទីមកមានទៅលើមានទៅក្រោមមកដល់ពេលដែលយើងបកកើនសម្ពាធឲ្យខ្លាំងយើងឃើញថាគ្រប់ទឹកបាទបាទឃើញតែសន្ទុះរបស់វាកើនអស់នេះដូចនេះបាទដូច្នេះការបញ្ជូនសម្ពាធទៅក្នុងអង្គធារាវកណាកន្លែងណាមួយមានកំណើកន្លែងនោះទីទៀតក៏មានកំណើកំណើដូចគ្នាបាទបាទបាទ